สุดท้ายแน่นอนគ្នាខ្ញុំបាទហើយសូមស្វាគមន៍មកកាន់ CFU សារជាថ្មីម្ដងទៀតកុំស៊ីចាប់ឆាយសុខសប្បាយឆ្នាំថ្មីនៅក្នុងវីដេអូនេះខ្ញុំបាទនឹងបន្តលើកឡើងពីចំណុចក៏ដូចជាគន្លឹះមួយចំនួនក្នុងការប្រើប្រាស់ Safari ឲ្យកាន់តែមានប្រសិទ្ធភាពព្រោះអ្នកប្រើប្រាស់ ISO មួយចំនួនក៏អត់ទាន់បានដឹងឬក៏គិតថា Safari អត់ទាន់មានចំណុចពិសេសច្រើនទេមិនអញ្ចឹងនៅក្នុងវីដេអូមួយនេះខ្ញុំនឹងប្រាប់ពីល្បិចក៏ដូចជាឈ្មោះមួយចំនួនទាំង13ដែលមាននៅលើ Safari តោះកុំឲ្យខាត់ពេលអូខេអ្នកទាំងអស់គ្នាសម្រាប់ចំណុចទី1គេហៅថាការបិទផ្ទាំង browser ហ្នឹងដោយការចុចតែម្ដងហើយជាធម្មតាបន្ទាប់ពីយើង browser ហើយវាមានផ្ទាំងច្រើនអញ្ចឹងហើយអញ្ចឹងយើងអាចលុបផ្ទាំងទាំងអស់ហ្នឹងដោយការចុចម្ដងហើយអត់ចាំបាច់លុបម្ដងមួយយើងចូល Safari ផងយើងមកយើងរកពាក្យតា page ខាងនេះយើងចុចលើវាពេលនោះយើងឃើញពាក្យ done យើងចុច done ឲ្យជាប់វានឹង load អក្សរ close all 6 tab ហ្នឹងទៅបើមានច្រើនវាលើសនឹងទៀតចំពោះរបៀបទី2វិញយើងត្រឡប់ទៅ page នេះយើងចុចលើ page ឲ្យជាប់វិញបន្តមកទៀតវានឹងបង្ហាញអក្សរ close all 6 tab ឬក៏ close this tab អញ្ចឹងទៅអញ្ចឹងវាមានជម្រើសឲ្យយើងច្រើនចំពោះស្នៀតទី3ដែលយើងអាចលុបបានដោយលក្ខណៈ auto ហ្មងយើងចូលទៅ setting យើងរកពាក្យទៅ Safari តមកទៀតយើងរកពាក្យទៅ close all tab ពេលនោះអាកម្មវិធី Safari ហ្នឹងវានឹងអាចលុបរាល់ថ្ងៃឬក៏រាល់អាទិត្យឬក៏រាល់ខែយើងហ្មងវាលុប auto យើងហ្មងជាសល់លើយើងកំណត់ទៅនេះយើងអាចចង់ថាកំណត់មួយថ្ងៃឬមួយខែឬក៏មួយអាទិត្យអញ្ចឹងទៅរយៈពេលមួយថ្ងៃមួយខែហ្នឹងវានឹងអូតូលុបអា tab ទាំងអស់របស់យើងហ្មងយើងអត់ចាំបាច់លុបម្ដងទៀតទេអានេះថាការលុបដោយស្វ័យប្រវត្តិហ្មងចំពោះចំណុចទី2គេហៅថាយើងអាចត្រឡប់ទៅលើ page ទំព័រមុនឬទំព័រដើមហ្នឹងខ្ញុំគិតថាអ្នកទាំងអស់គ្នាស្គាល់ច្រើនហើយយើងចូលទៅ Safari ផងយើងមកចូលទៅ Safari យើងនឹងឃើញមានសញ្ញាព្រួញដែលបែរទៅខាងឆ្វេងនិងខាងស្ដាំអញ្ចឹងសញ្ញាព្រួញទាំងអស់គឺតំណាងឲ្យការត្រឡប់ទៅ page មុនឬក៏ page ក្រោយឯងអញ្ចឹងអ្នកទាំងអស់គ្នាដឹងច្រើនហើយអញ្ចឹងយើងចូលដល់ចំណុចទី3វិញអូខេបើនិយាយពីដល់ចំណុចទី3វិញគឺតាក់ទងនឹងការបិទអាផ្ទាំង recent tab មានន័យថាទាំងដែលយើងបិទថ្មីយើងច្រឡំដៃបិទណាអញ្ចឹងយើងអាចទាញយកមកវិញបានយើងចូល Safari ទៅយើងចុចលើ page នេះឲ្យជាប់តទៅទៀតយើងឃើញសញ្ញាលេខបូកយើងចុចលើសញ្ញាបូកឲ្យជាប់ទៀតទៅវានឹងលោតផ្ទាំងពីមុនផ្ទាំងណាដែលយើងច្រឡំដៃចុចបិទមិនអញ្ចឹងយើងអាចចុចលើវាទៅបើកឡើងវិញបានហើយអញ្ចឹងជាវិធីសាស្ត្រងាយមួយដែរដល់ឡែកចំណុចទី4វិញគឺតាក់ទងនឹងការបង្កើត page ហ្នឹងនៅលើ home screen របស់យើងហ្មងអញ្ចឹងបើយើងឧស្សាហ៍ចូល Safari មើលច្រើនដងពេកយើងគិតថាធន់យើងអាចបន្ថែមមក home screen ហ្នឹងជាលក្ខណៈ page ហ្មងអញ្ចឹងយើងចូល Safari របស់យើងមកយើងឃើញសញ្ញាព្រួញនេះយើងចុចយកសញ្ញាព្រួញហ្នឹងមកយើងឃើញពាក្យថា add to home screen ហើយយើងអាចទៅ save ឈ្មោះបានដូចខ្ញុំឧស្សាហ៍ចូលទៅ CFU អញ្ចឹងខ្ញុំដាក់ពាក្យថា CFU ហើយចុចពាក្យថា add ពេលនោះ CFU page ហ្នឹងវានឹង load នៅលើ home ទូរស័ព្ទហ្នឹងហ្មងមានន័យថា load នៅលើអេក្រង់ទូរស័ព្ទហ្នឹងហ្មងអញ្ចឹងខ្ញុំអាចចាំចូល Safari ឯងសម្រាប់ចំណុចទី5វិញគឺតាក់ទងនឹងយើងអានជាលក្ខណៈ reader mode បានន័យថាយើងចូលទៅគេហទំព័រណាមួយយើងចង់អានប៉ុន្តែវាញ៉ៃញ៉ៃអញ្ចឹងយើងអាចបើកជាលក្ខណៈ reader mode នៅលើ Safari ហ្នឹងហ្មងឧទាហរណ៍ខ្ញុំចូល Safari ហើយខ្ញុំចង់អានអត្ថបទមួយនេះអញ្ចឹងទៅវាពេលខ្លះវាលក្ខណៈញ៉ៃញ៉ៃបន្តិចអញ្ចឹងខ្ញុំអាចបើកវាជាលក្ខណៈ reader mode គ្រាន់ចូលទៅ side ហើយខ្ញុំយកពាក្យថា show reader viewពេលនោះវានឹង load ជាលក្ខណៈ reader ខ្ញុំហ្មងឃើញទម្រង់វាលក្ខណៈមើលទៅងាយស្រួលមើលហើយម្យ៉ាងទៀតខ្ញុំក៏អាចផ្លាស់ប្ដូរពណ៌ background បានដែរពណ៌ខ្មៅពណ៌សហើយអាចផ្លាស់ប្ដូរ font អក្សរបានទៀតបើសិនជាភាសាអង់គ្លេសណាភាសាខ្មែរវានៅមានកម្រិតដល់ឡើយឯងបើយើងចង់បិទវិញយើងគ្រាន់ចុចទៅ hide មកគឺបិទតែម្ដងចំណុចទី6គឺជាចំណុចដែលងាយស្រួលជាងគេមានន័យថាពេលដែលយើងចុះ Safari ទៅវាឃើញមានអា Toolbar នេះវាញ៉ៃញ៉ៃពេលខ្លះធ្វើឲ្យ screen ទូរស័ព្ទយើងវាតូចជាងមុនហើយបើអានអញ្ចឹងណាយើងអាចលាក់អា Toolbar ហ្នឹងបានយើងចុចទៅលើ side នេះអក្សរ AA ហ្នឹងហើយយើងឃើញពាក្យថា Hide Toolbar ពេលហ្នឹងវានឹងលេងមានអា Toolbar ទៀតហើយអញ្ចឹងដើម្បីឲ្យអេក្រង់ទូរស័ព្ទយើងធំជាងមុនអញ្ចឹងពីប្រភេទងាយស្រួលសម្រាប់ការប្រើប្រាស់ផងយើងដែរចំពោះចំណុចទី7វិញគឺយើងអាចប្រើប្រាស់មុខងារលក្ខណៈ desktop side នៅលើ Safari យ៉ាងហ្មងមានន័យថាវានឹងបង្ហាញជាលក្ខណៈដូចជាលើកុំព្យូទ័រអញ្ចឹងយើងចូល Safari មកឧទាហរណ៍ខ្ញុំចូល Safari ចូល YouTube អានេះលក្ខណៈតម្រង់ mobile side មានដាក់យើង Safari បែប mobile ប៉ុន្តែយើងអាចផ្លាស់ប្ដូរទៅជាលក្ខណៈ desktop side ដូចគ្នាយើងចូល side យើងចូល desktop view នេះមកពេលនោះវាបដូរតម្រង់ទៅជា desktop ឲ្យយើងឃើញហ្មងអញ្ចឹងងាយស្រួលមែនទែនអញ្ចឹងមានន័យថាទូរស័ព្ទក៏អាចប្រើប្រាស់ជាលក្ខណៈ desktop side បានផងដែរចំពោះចំណុចទី8នេះគឺវាតាក់ទងនឹងចំណុចទី7បន្តិចដោយសារយើងអាចចាក់ចម្រៀងបានលើ YouTube ដោយការបិទទូរស័ព្ទយើងបិទទូរស័ព្ទក៏យើងអាចស្ដាប់ចម្រៀងបានតាម YouTube ដែរដោយសារយើងបើកជា desktop side បន្ទាប់ពីយើងបើកជា desktop side ហើយយើងអាចរើសចម្រៀងណាមួយដែលយើងចង់ស្ដាប់យើងចុចឧទាហរណ៍ខ្ញុំចុចលើចម្រៀងមួយនេះចុះយើងលើសលេងហើយបន្តមកទៀតខ្ញុំអាចបិទចម្រៀងក៏បានដែរហើយបិទទូរស័ព្ទក៏បានដែរបន្តមកទៀត play ចម្រៀងឡើងវិញ
វានៅទៅលើអញ្ចឹងមានន័យថាសម្រាប់អ្នកក៏ជួយស្ដាប់ចម្រៀងតាម YouTube អញ្ចឹងខ្ញុំគិតថាវាមានមុខងារច្រើនជាពិសេសជួយគាត់ច្រើនជាពិសេសពេលដែលគាត់ជិះម៉ូតូតាមផ្លូវគាត់អាចស្ដាប់ចម្រៀងតាម YouTube តាមរយៈការបិទទូរស័ព្ទក៏បានដែរចំណុចទី9វិញគឺទាក់ទងនឹងការ copy link URL មានន័យថាយើងអាច copy link ពី website ណាមួយដាក់លើ browser ឬក៏ Safari ដើម្បីឲ្យវា pass ទៅហ្មងអញ្ចឹងយើងអត់ចាំបាច់ចុចដានទេមានន័យថាយើងចូលទៅ website ណាមួយហើយយើងឃើញ link ហ្នឹងទៅយើងចង់ copy link ហ្នឹងដូចខ្ញុំចង់ copy link មួយនេះអញ្ចឹងខ្ញុំ copy មក copy តទៅទៀតខ្ញុំចូល page ថ្មីហើយខ្ញុំ pass វាហ្មងពេលនេះយើងឃើញអក្សរ pass and go យើងអត់ចាំបាច់ចុចដានឬក៏ចុច enter ទៀតទេវានឹង auto ទៅឲ្យយើងហ្មងអាហ្នឹងគឺជាមុខងារដែល Apple បានបន្ថែមនៅលើ Safari ប្រកបចូលដល់ចំណុចទី10វិញគឺទាក់ទងនឹងការបកប្រែភាសានៅលើ Safari នៅលើ website ហ្នឹងហ្មងអញ្ចឹងធម្មតាយើងចូល website មួយទៅ website មួយយើងខ្ញុំអត់ចេះអានទេចិនអញ្ចឹងទៅខ្ញុំឲ្យវាបកប្រែទៅភាសាចិនហ្មងខ្ញុំចុចលើ site ហើយខ្ញុំពាក្យថា translate to English ពេលហ្នឹងវានឹងបកប្រែទៅភាសាអង់គ្លេសខ្ញុំទាំងអស់ហ្មងអញ្ចឹងខ្ញុំអាចអានបានអញ្ចឹងចំពោះ website មួយចំនួនដូចជាភាសាចិនភាសាកូរ៉េភាសាជប៉ុននេះយើងអាចបកប្រែទៅអង់គ្លេសក៏ប៉ុន្តែភាសាខ្មែរគឺអត់ទាន់មានទេខ្ញុំគិតថាប្រហែលជារយៈពេល1ឆ្នាំ2ឆ្នាំទៀតប្រហែលជាក្រុមហ៊ុន Apple គាត់ update ទៅភាសាខ្មែរអញ្ចឹងណាអញ្ចឹងសម្រាប់ការបកប្រែភាសាគឺងាយស្រួលមែនទែនជាពិសេសភាសាទៅភាសាអង់គ្លេសហ្នឹងហ្មងចំពោះចំណុចទី11វិញគឺតាក់ទងនឹង keyword ខ្ញុំគិតថាអ្នកប្រើប្រាស់ computer បើចេះដឹងច្រើនទេដល់ពេលដែលយើង control បូកមួយ F យើងអាចស្វែងរក keyword បានដែរប៉ុន្តែសម្រាប់ការប្រើប្រាស់ iPhone ក៏យើងអាចស្វែងរក keyword បានដូចគ្នាគ្រាន់តែក្នុងរបៀបការប្រើប្រាស់ផ្សេងបន្តិចយើងចូល Safari មកយើងចុចពាក្យថា share យើងស្វែងរកពាក្យថា find on page នេះ find on page ពេលនោះវានឹង load កន្លែងមួយឲ្យយើង search អញ្ចឹងទៅហើយខ្ញុំចង់វាយ keyword iPhone ពេលនោះវានឹង load iPhone ឲ្យខ្ញុំគឺ keyword តែម្ដងវា load អា keyword ដែលខ្ញុំ roll ហ្នឹង load នៅលើផ្ទាំងឲ្យខ្ញុំឃើញហ្មងអញ្ចឹងចំពោះការប្រើប្រាស់ roll keyword យើងអាចប្រើរបៀបមួយហ្នឹងដែលវាខុសពី computer បន្តិចចំណុចទី12គឺជាចំណុចដែលយើងមើល privacy report របស់យើងដឹងស្រាប់ទេថាក្រុមហ៊ុន Apple គឺជាក្រុមហ៊ុនមួយដែលទទួលស្គាល់ថាជាក្រុមហ៊ុនដែលការពារ privacy ឯកជនភាពរបស់អ្នកប្រើប្រាស់បានយ៉ាងល្អជាងគេអញ្ចឹងនៅលើ Safari របស់ Apple ហ្នឹងក៏មានមុខងារមួយគេហៅថា Smart Tracking ជាមុខងារដែលការពារនិង prevent មានន័យថាបង្ការរាល់គេទំព័រណាឬក៏ website ណាព្យាយាមលួចទៅអ្នកប្រើប្រាស់អញ្ចឹងយើងអាចមើលរបាយការណ៍របស់មុខងារមួយហ្នឹងដែរយើងគ្រាន់តែចូលទៅ Safari មកយើងចុចពាក្យថា sign នេះ AA ហ្នឹងយើងរកពាក្យថា private report ពេលនោះវានឹងផ្ដល់ទិន្នន័យក៏ដូចជារបាយការណ៍មួយចំនួនតាក់ទងនឹង website ដែលយើងបានប្រើប្រាស់ក៏ដូចជា website មួយចំនួនដែលព្យាយាមលួចទិន្នន័យផងយើងដោយការដែលវា block ទិន្នន័យក៏ដូចជា block នៅ website ទាំងអស់នោះកុំឲ្យលួចទិន្នន័យអ្នកប្រើប្រាស់បានអញ្ចឹងយើងអាចមើលក្នុង report មួយនឹងបានដោយ live ចូលដល់ចំណុចទី13វិញគឺតាក់ទងនឹងការ clear browser history មានន័យថាយើងអាចលុបរាល់ history ទាំងអស់នៅក្នុង browser ប៉ុន្តែវាខុសពីអាមុនដោយសារយើងលុបតាមរយៈ setting យើងចូលទៅ setting យើងរកពាក្យថា Safari បន្តមកទៀតយើងស្វែងរកពាក្យថា clear history and browser data អញ្ចឹងដល់ពេលយើងចុច clear រាល់ទិន្នន័យទាំងអស់ដែលមាននៅលើ Safari របស់យើងនឹងលែងមានទេគឺទទេស្អាតហ្មងឃើញទេអត់មានទៀតទេអូខេកន្លឹះថ្មីក៏ដូចជាកន្លឹះដែលបានរៀបរាប់ខាងលើនេះសង្ឃឹមថាជាការបង្ហាញផ្លូវឬក៏ជា technique មួយនៃការប្រើប្រាស់ Safari របស់យើងនឹងឲ្យកាន់តែមានប្រសិទ្ធភាពនិងមើលទៅងាយស្រួលប្រើប្រាស់សម្រាប់ប្រចាំថ្ងៃអញ្ចឹងខ្ញុំសង្ឃឹមថាប្រិយមិត្តអ្នកទស្សនានឹងអាចទាញប្រយោជន៍ពីការប្រើប្រាស់ក៏ដូចជាមុខងារទាំងអស់នេះអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះគង់ស៊ីចាប់ឆាយសួស្តីឆ្នាំថ្មី